អរគុណសម្រាប់ឱកាសអញ្ជើញនៅវត្តមានរបស់លោកម្ចាស់បណ្ឌិតចាឆ្លៀតពេលមកមានជាមួយនឹងការងារចូលរួមជាមួយនឹងកម្មវិធីអាចជាតំបងនេះខ្ញុំចង់សួរថាតើសម្រាប់ជំងឺឡើងជាតិអាស៊ីតឬមួយក៏លើសជាតិអាស៊ីតនេះតើកើតឡើងមកពីមូលហេតុអ្វីដែរជំងឺលើសជាតិអាស៊ីតនេះគឺជាជំងឺមួយដែលតកតងបញ្ហាជំងឺសន្លាក់ដែលសបោនៅក្នុងសុខយើងមិនថាជាសុខណាទេគឺសំខាន់តកតងគឺតកតងគឺថាសំខាន់គឺតកតងពុកចាគឺមានតំណពុកពងមកអញ្ចឹងពេលដូចជាបាទហើយតើនោមផ្អែមដែរមកចំណាយទៀតតើតោនឹងគាត់នឹងមានគេថាការប្រើប្រាស់ថ្នាំណាការប្រើប្រាស់ថ្នាំស្អីអាចធ្វើឲ្យគាត់ឡើងជាអាស៊ីតដែរឬមួយក៏តើតោជាមួយនឹងជំងឺតើតោខ្សោយសម្រាប់នោមណានេះជាបញ្ហាស្រោក៏ប៉ុន្តែកតាបន្ថែមនឹងគេថាអត្តពលបន្ថែមតើតោការគាត់ហូបចុកដែលមានជាតិសាច់ច្រើនចាណាដែលមានជាតិអាល់កុលណាអីហ្នឹងគឺថាជាកតាបន្ថែមធ្វើឲ្យគាត់នឹងគេថាលើសជាអាស៊ីតងាយប៉ុន្តែកត្តាសំខាន់គឺកត្តាពូជណាជារឿងសំខាន់ណាណាចាគឺថាពូជមានន័យថាជំងឺនេះជាជំងឺតំណពូជតំណពូជបាទភាគច្រើនលោកគឺតកតងជំងឺតំណពូជចាអត់តកតងជាមួយនឹងរោគសញ្ញាវិញលោកមិនចាំដឹងតើរោគសញ្ញានៃជំងឺនេះសំខាន់គឺអ្នកជំងឺឈឺគឺថាឈឺសន្លាក់តែម្ដងគឺថាសន្លាក់ដែលគាត់ឈឺនឹងគឺថាឈឺខ្លាំងភ្លាមភ្លាមចាណាគឺក្នុងរយៈពេលតែ1ម៉ោង2ម៉ោងគឺពេលខ្លាំងគឺថាឈឺដល់កម្រិតតែម្ដងណាឈឺខ្លាំងមែនតើហើយជាទូទៅគឺថាគាត់ឈឺសន្លាក់នឹងឈឺក្រោយពីគាត់ទទួលទានច្រើនដូចជាទទួលទានសាច់ច្រើនឬក៏ហូបគ្រឿងស្រវឹងច្រើនណាហើយបើសិនគាត់ហូបពីល្ងាចអញ្ចឹងគឺថាយប់នឹងគឺថាពាក់កណ្ដាលយប់នឹងចាប់ប្រាំធ្វើឲ្យគាត់ឈឺហើយណាហើយបើសិនគាត់ឈឺខ្លាំងគឺគាត់ភ្ញាក់តែម្ដងតែបើសិនឈឺមិនជាខ្លាំងទេតោះតែព្រលឹមឡើងងើបអង្គគាត់ដឹងថាគាត់ឈឺណាឈឺតាមសន្លាក់នឹងប៉ុន្តែជំងឺលើសជាតិអាស៊ីតនឹងមិនសិតតែថាលើសជាតិអាស៊ីតសិតតែឈឺទាំងអស់ទេអ្នកខ្លះលើសជាតិអាស៊ីតមិនពាក្យច្រើនគឺលើសមែនប៉ុន្តែក៏អត់ទាន់ឈឺទេគាត់នឹងឈឺកាលណាមួយចាចំណេះកម្រិតគាត់នៅទៀបនៅឡើយបាទនៅទៀបទោះជាច្រើនក្តីតិចក្តីប៉ុន្តែបើសិនជាការលើសជាតិអាស៊ីតនៅក្នុងឈាមយូរណាចានឹងបង្កឲ្យទៅជាចេញរោគសញ្ញាឈឺសន្លាក់នឹងថ្ងៃណាមួយណាថ្ងៃណាមួយបាទបើតាមប្រសាសន៍របស់លោកវិចារបណ្ឌិតនិយាយហាក់បីដូចជាការកើតឡើងនៃជំងឺនេះជាដំណោពូជហើយកើតនេះគឺទៅលើការបរិភោគប្រភេទសាច់ប្រភេទសារប្រភេទអីចុកអីហ្នឹងគឺថាជាកត្តាបន្ថែមចាណាទៅលើមូលហេតុដើមរបស់គាត់ចាប្រភេទជំងឺនេះបើភាគច្រើនឆ្លងតាមដំណោពូជចឹងតើយើងមានការការពារយ៉ាងម៉េចបើសិនជាអ្នកមានជំងឺនេះគឺថាយើងមិនអាចការពារអំពីគឺថាប្រភពដើមមកវាទេក៏ប៉ុន្តែបើសិនជាគាត់កើតហើយបើចង់ថាបើសិនជាពូជពងគាត់មានអ្នកជំងឺលើសជាតិអាស៊ីតហើយគាត់អាចនឹងមានវិធីការពារប៉ុន្តែគាត់ថាវាមិនដូចជាការពារបាន 100% ទេព្រៀបដូចអ្នកជំងឺទៅនោមផ្អែមអញ្ចឹងគឺថាវាមិនមែនការពារបាន 100% ទេប៉ុន្តែវាអាចការពារក្នុងកម្រិតណាមួយឧទាហរណ៍ថានៅពេលដែលគាត់មានសន្តានញាតិគាត់មានបញ្ហាហ្នឹងដើម្បីកាត់បន្ថយបញ្ហាហ្នឹងគឺថាគាត់គួរតែឧស្សាហ៍ទៅតាមដានស្រាវជ្រាវអំពីសុខភាពគាត់ណាដូចជាការវិភាគឈាមមើលហើយគាត់បើសិនជាឃើញថាគាត់ឡើងជាអាស៊ីតចឹងគាត់គួរតែកាត់បន្ថយការហូបជាពិសេសគ្រឿងស្រវឹងឬក៏សាច់ណាឬក៏ថ្នាំផ្សេងផ្សេងដែលអាចឲ្យធ្វើឲ្យងាយនឹងឡើងជាតិអាស៊ីតហ្នឹងណាព្រោះថាមានរឿងទី2មួយទៀតគឺថានៅពេលដែលជំងឺនឹងកើតឡើងយូរទៅវាធ្វើឲ្យកកខ្សោយសម្រងនោមណានៅពេលដែលខ្សោយសម្រងនោមនោះធ្វើឲ្យជាតិអាស៊ីតហ្នឹងវាកាន់តែចាកាលចាលបន្ថែមទៀតកាន់តែកើតឡើងបន្ថែមទៀតនឹងធ្វើឲ្យបន្ទុកនៃជំងឺគាត់ហ្នឹងកាន់តែមានកម្លាំងខ្លាំងណាហើយកណាជំងឺគាត់មានកាយវត្តអាតម្រងនោមកណ្ដាសោទៀតអញ្ចឹងវាវល់ទៅវល់មកណាបើសិនជាយើងមិនបានដោះស្រាយមិនបានព្យាបាលទេជំងឺនេះអាចធ្វើប៉ះពាល់យើងជីវប៉ះពាល់ជីវិតយើងណាចាចាំមានថាមិនដោះស្រាយទេគឺនឹងអាចធ្ងន់ធ្ងរធ្ងន់ធ្ងរធ្ងន់ធ្ងរបាទចាអានេះខ្ញុំចង់សួរបន្តិចតើតើជាមួយនឹងដំណោពូជនេះដែរតើប្រភេទជំងឺនឹងតើចាប់ដើមធ្វើទុកទៅលើមនុស្សកម្រិតអាយុប្រហែលដែរជាទូទៅជំងឺនឹងច្រើនកើតនៅគឺថាលើមនុស្សប្រុសជាច្រើនណាស្ត្រីក៏អាចកើតដែរតែគាត់ថាភាគតិចជាងតិចជាងហើយជាពិសេសស្ត្រីចាប់ពីអស់ដល់ទៅអាចកើតមានចាប៉ុន្តែបើមនុស្សប្រុសវិញគឺថាច្រើនកើតក្នុងវ័យពាក់កណ្ដាលវ័យអូទោះថាអាយុចាប់ពីម្ដង40ទៅពាក់កណ្ដាលវ័យគឺសបោមនុស្សប្រុសហើយមនុស្សប្រុសដែលងាយនឹងកើតនឹងបញ្ហានឹងច្រើនណាស់នឹងឯងគឺគាត់ធាត់គាត់ហូបចុកមិនបានគ្រប់ប្រមាណល្អមិនបានហាត់ប្រានណាធាត់គឺអ្នកនឹងប្រឈមហើយដូចអ្នកទៅនោមអែមអញ្ចឹងជំងឺនឹងវាមានអារ័យគេថាសន្តានក្រមជាមួយផាជាមួយក្រមជំងឺទៅនោមអែមណាជំងឺធាត់ជំងឺលើជាតិខ្លាញ់គឺនៅក្នុងក្រមជាមួយគ្នាចាចំណេះថាប្រភេទជំងឺនេះគឺខ្លាំងដែរនេះខ្ញុំចង់សួរតកតជាមួយនឹងវិធីការពារសម្រាប់អ្នកដែលគាត់កើតជំងឺនឹងហើយតើគាត់ត្រូវធ្វើម៉េចដើម្បីឲ្យការពារកុំឲ្យមានការកើតឡើងបន្ថែមឬមួយក៏មានការវិវត្តបើសិនជាគាត់កើតហើយអាហ្នឹងនិយាយគាត់កើតហើយណា
គឺថាទី1គាត់ត្រូវតែទទួលការព្យាបាលហើយណាទទួលការព្យាបាលជាគោលការណ៍គឺថាទទួលការព្យាបាលក្រៅពីទទួលការព្យាបាលហ្នឹងគាត់ក៏ត្រូវការពារដើម្បីកុំឲ្យវាលើសជាអីហ្នឹងឧទាហរណ៍ថាបើសិនជាគាត់ធាត់ក៏ត្រូវទៅបន្ថយទៅមុនចា៎បើសិនជាគាត់និយមអត់ហាត់ប្រាណត្រូវតែមានការហាត់ប្រាណបើសិនជាគាត់ហូបនិយមហូបថាច្រើនសាច់ច្រើនកណ្ដាហូបសាច់ច្រើនអ្នកភាគច្រើនពួកអ្នកជំនាញមានបញ្ហាហ្នឹងគឺគាត់ហូបគ្រឿងស្វឹងចា៎ពួកអកលណាចឹងត្រូវតែយកល្អគឺប្រឈប់តែម្ដងទៅណាកាត់បន្ថយការហូបជាតិសាច់កាត់បន្ថយការហូបគ្រឿងស្វឹងណាមានការហាត់ប្រាណយើងអាចកាត់បន្ថយកត្តាគ្រោះថ្នាក់ផ្សេងផ្សេងទៀតដូចជាជក់បារីណាអាហ្នឹងគឺថាពួកក្រុមជំងឺហ្នឹងធ្វើច្បាប់ទៅថាវាមិនមែនមានបញ្ហាដោយផ្ទាល់ទៅលើជំងឺបេះដូងសរសៃឈាមប៉ុន្តែនៅក្នុងក្រុមជាមួយគ្នាពពុះនោះជាណាមានមកជាមួយគ្នានឹងអាចមានចេញទៅនោះផ្អែមមានលើជាតិខ្លាញ់ចឹងត្រូវតែគ្រប់គ្រងអាជំងឺទាំងអស់នោះឲ្យបានណាបើសិនជាគេឃើញថារកឃើញជំងឺលើជាតិអាស៊ីតហើយគេត្រូវតែរកជំងឺផ្សេងទៀតដូចជាជំងឺទៅនោះផ្អែមជំងឺលើជាតិខ្លាញ់បើសិនគេរកឃើញថាជំងឺនឹងមានលើជាតិខ្លាញ់ឬលើជំងឺទៅនោះផ្អែមគេក៏អត់ភ្លេចរកស្រាវជ្រាវអំពីជំងឺនឹងថាតើមានជំងឺលើជាតិអាស៊ីតទៀតអត់ពួកវានៅក្នុងចកោមជាមួយគ្នាបើមានមួយត្រូវតែរកមួយទៀតពីរទៀតហើយព្យាបាលត្រូវតែព្យាបាលទៅទាំងអស់ដើម្បីគ្រប់គ្រងអាកតាគ្រោះថ្នាក់ទៅលើបេះដូងសរសៃឈាមណាជំងឺនឹងការវិវត្តផ្ទាល់របស់ជំងឺនឹងគឺវាឲ្យខូចសន្លាក់និងខ្សោយតម្រងនោមណាប៉ុន្តែវាក៏មានអត្ថប្រយោជន៍ទៅលើជំងឺផ្សេងទៀតដូចជំងឺបេះដូងសរសៃឈាមដែរអញ្ចឹងការគ្រប់គ្រងរបស់វាត្រូវតែជាការគ្រប់គ្រងមួយកញ្ចប់បានអាចមានប្រសិទ្ធភាពល្អចា៎បើតើតោងជាមួយនឹងប្រសាទរបស់ចាស់លោកចាំមិននេះហើយបីដូចជាជំងឺនឹងគឺជាជំងឺមួយដែលគួរឲ្យចាប់អារម្មណ៍តើតោងជាមួយនឹងការព្យាបាលវិញតើប្រភេទជំងឺនេះអាចនឹងព្យាបាលជាដែរទេឬមួយក៏នៅតែតាមដែរដោយសារតែវាមានកថាគ្រូសាកថាតំណពុយណាចាយើងមិនអាចព្យាបាលជំងឺនឹងវាអាចជាទេប៉ុន្តែយើងអាចគ្រប់គ្រងជំងឺនឹងបានចាណាអ្នកដែលមានជំងឺនឹងព្រៀបដូចអ្នកដែលទៅផ្អែមអញ្ចឹងគេថាយើងរស់ជាមួយនឹងជំងឺនឹងប៉ុន្តែយើងត្រូវស្គាល់ជំងឺនឹងណាយើងត្រូវរស់ជាមួយជំងឺនឹងហើយយើងត្រូវស្គាល់ជំងឺនឹងដើម្បីធ្វើការការពារទុកឲ្យគ្រូពេទ្យអ្នកព្យាបាលអ្នកជំងឺគឺការពារណាតើត្រូវផ្លាស់ប្ដូរតម្រុំមិនដែលជាតម្រុំមិនល្អដើម្បីឲ្យមានភាពប្រសើរធ្វើបើតើការព្យាបាលវាមិនជាមែនប៉ុន្តែគេអាចដោះស្រាយទៅតាមរ៉ៃណែក្បួនបច្ចេកទេសវេជ្ជសាស្ត្រដើម្បីឲ្យអ្នកជំងឺនឹងគេថាមានភាពប្រសើរណាបាទចាអញ្ចឹងនេះគឺជាអនុសាសន៍ប្រសាសន៍ល្អៗចាស់ពីលោកម្ចាស់បដិទ្ធព្រោះថាជំងឺនេះបើសិនជាបើតាមនេះខ្ញុំធ្លាប់ឮកន្លងមកធ្លាប់ជួបកន្លងមកអ្នកនេះគាត់ការជំងឺហ្នឹងគាត់ភាគច្រើនគាត់បន្តទៅលើការញ៉ាំចាគាត់មានការតមសាច់តមអីអញ្ចឹងសម្រាប់មិញអំបាញ់មិញលោកជំនាញបើជួបជូនតាក់ទងជាមួយនឹងដំណោពូជតែងាកទៅចាប់អារម្មណ៍អ្នកដែលគាត់មិនមានដំណោពូជក្នុងការកើតជំងឺនេះទេតើមានភាពខុសប្លែកគ្នាយ៉ាងម៉េចដែរសម្រាប់បញ្ហាជំងឺនេះអ្នកដែលអត់មានបញ្ហាដំណោពូជតើតើអ្នកនឹងមានជំងឺផ្សេងផ្សេងដែលធ្វើឲ្យគាត់ខ្សោយតម្រងនោមអូចាហ្នឹងណាកាលណាគាត់មានខ្សោយតម្រងនោមហើយគឺអាចឲ្យគាត់ឈឺជំងឺនឹងបានព្រោះថាជំងឺនឹងគឺថាជាតិអាស៊ីតនឹងវាបញ្ចេញតាមទឹកនោមចាបើសិនជាអ្នកជំងឺដែលខ្សោយតម្រងនោមគឺថាការបញ្ចេញជាតិអាស៊ីតនឹងគឺថាវានៅសល់ក្នុងខ្លួនយើងអញ្ចឹងហើយកាលណាវាសល់វាចាយូរយូរទៅវាធ្វើឲ្យយើងលើសជាតិអាស៊ីតដូចអ្នកដែលមានបញ្ហាដំណោពូជអញ្ចឹងអញ្ចឹងហើយវាធ្វើការពេលវេលាមួយរយៈណាមួយវាអាចនឹងធ្វើយើងឈឺជំងឺសារៈដោយសារជាតិអាស៊ីតនឹងបានដែរណាចាហ្នឹងហើយនេះជាប្រភេទគេថាជំងឺលើជាអាស៊ីតនឹងគឺថាប្រភេទទី2ណាប្រភេទទី2ណាអាប្រភេទទី1នឹងគឺដោយសារសណ្ឋានញាតពូជពងយើងណាហើយកត្តាផ្សេងទៀតនៅពេលដែលអ្នកជំងឺមានមហារីកឈាមដូចជាមហារីកក្របឈាមសក្របឈាមក្រហមអញ្ចឹងពួកហ្នឹងដែលអាចធ្វើឲ្យគាត់លើជាអាស៊ីតបានដែរដោយសារការបែកក្របឈាមនឹងហើយនៅពេលដែលមានជំងឺមហារីកឈាមនឹងគេប្រើថ្នាំជាតិគីមីដើម្បីបំផ្លាញកោសិកាមហារីកក្របឈាមនឹងអញ្ចឹងនៅពេលដែលកោសិកាមហារីកក្របឈាមវាបែកទៅធ្វើឲ្យការបន្តជាតិអាស៊ីតនឹងគេថាមានការកើនឡើងណាកើនឡើងអញ្ចឹងក៏ជាកត្តាមួយក៏ជាបញ្ហាមួយអាចឲ្យអ្នកជំងឺនឹងឈឺសន្លាក់បានថ្ងៃក្រោយចា៎បាទតើតើជាមួយនឹងជំងឺលើជាតិអាស៊ីតនេះផងដែរជំងឺពេលអាការៈនឹងគឺមានតែឈឺសន្លាក់នេះទេឬមួយក៏មានអាការៈវាជាគោលការណ៍គឺសំខាន់គឺធ្វើឈឺសន្លាក់ក៏ប៉ុន្តែអ្នកជំងឺនឹងអាចមានពេលខ្លះអាចនឹងឈឺសន្លាក់នៅពេលក្រោយក៏ប៉ុន្តែភាគច្រើនគឺឈឺសន្លាក់មុនហ្នឹងចា៎អ្នកជំងឺអាចឈឺសន្លាក់នៅពេលក្រោយប៉ុន្តែគាត់អាចមានតែជាគ្រាប់គោះក្នុងផ្លូវទៅនោមណាគាត់ចេញជាគ្រាប់គោះក្នុងផ្លូវទៅនោមណាប៉ុន្តែដូចខ្ញុំនិយាយថាភាគច្រើនគឺឈឺសន្លាក់មុនចា៎ដល់ពេលឈឺសន្លាក់វិវត្តយូរយូរទៅបានមានតែជាខ្សោយតម្រងនោមកើតជាគ្រាប់គោះក្នុងផ្លូវទៅនោមប៉ុន្តែមួយចំនួនតូចអាចនឹងមានបញ្ហាគ្រាប់គោះមុនប៉ុន្តែជារឿងមួយ
มันសម្បូរទេអានឹងជឿថាឈឺសន្លាក់មុនចឹងណាបាទអញ្ចឹងមានន័យថាវាគឺជារោគសញ្ញាដំបូងឯងដែលកើតចេញមកហ្នឹងហើយហ្នឹងហើយគឺឈឺសន្លាក់ចាប់ផ្ដើមមកឈឺសន្លាក់តែម្ដងហ្នឹងបាទអរគុណច្រើនលោកអមិច្ចមន្តចាស់លីសុចិតាចាស់ដែលបានចំណាយពេលក៏ដូចជាជំនាញជួនតាតងជាមួយនឹងបញ្ហាដែលឡើងជាតិអាស៊ីតចាស់ជាពិសេសបងបងបុរសចាស់គួរតែកាត់បន្ថយការញ៉ាំស្រាក៏ដូចជាញ៉ាំជាមួយនឹងសាច់ទៅហើយចូលរួមជួយនឹងការហាត់បានទាំងអស់គ្នាដើម្បីថែរក្សាសុខភាពរបស់យើងផងដែរចាស់ជាចុងក្រោយក៏សូមអរគុណទៅដល់លោកចាំដិតដែលបានចំណាយពេលចូលរួមជាមួយនឹងកម្មវិធីក៏ដូចជាជំរាបជូនអ្នកបកបាយតាតងជាមួយនឹងការការពារទៅលើបញ្ហាជំងឺឡើងជាតិអាស៊ីតនេះផងដែរ